ដេគ្រីមជាលេខថែរក្សានឹងការពារស្បែកមុខពីកម្ដៅថ្ងៃស្ត្រីគ្រប់រូបសុទ្ធតែប្រាថ្នាចង់បានដេមុខស្រស់ផុសផុងគួរជាទីចាប់អារម្មណ៍ដូច្នេះគួរតែប្រើប្រាស់ផលិតផលអ្វីដែលមានគុណភាពល្អលោកស្រីជូលីណាអ្នកជំនាញផ្នែកថែរក្សាសម្ផស្សបានណែនាំនៅផលិតផលដែលស្ត្រីគួរតែជ្រើសរើសយកមកប្រើនោះគឺលេខធ្វើស្បែកមានសំណើមដេគ្រីមវាគឺជាផលិតផលប្រើប្រាស់សម្រាប់បំបាត់ស្នាមអុចខ្មៅ ការពារស្បែកមុខពីកម្ដៅថ្ងៃនិងរក្សាសំណើមនៅលើផ្ទៃមុខភក់ល្បាប់សមុទ្រសារធាតុអំបិលដែលមាននៅក្នុងសមុទ្ររួមបញ្ចូលនឹងសារធាតុចិញ្ចឹមជាច្រើនមុខទៀតនោះត្រូវបានផ្សំបញ្ចូលគ្នាដោយឆ្លងកាត់ការពិសោធន៍យ៉ាងត្រឹមត្រូវបង្កើតបានជាប្រភេទលេខលាបមុខដែលជួយក្នុងការលុបបំបាត់រាល់បញ្ហាដែលមាននៅលើផ្ទៃមុខដែលគ្រាន់តែអ្នកលាបនៅលើផ្ទៃមុខ នោះអ្នកនឹងទទួលបានផ្ទៃមុខសស្រស់ស្អាតលេខធ្វើស្បែកមានសំណើមដេគ្រីមជួយកម្ចាត់ចោលកោសិកាងាប់បដោះកោសិកាថ្មីប្រើប្រាស់ត្រឹមតែមួយរយៈប៉ុណ្ណោះអ្នកនឹងឃើញប្រសិទ្ធភាពភ្លាមការប្រើប្រាស់ដែលលាបជាលក្ខណៈម៉ាស្សានៅលើផ្ទៃមុខប្រហែលជា3ទៅ5នាទីនោះអ្នកនឹងទទួលបានផ្ទៃមុខស្រស់ផុសផុងគ្មានអាចរុយគ្មានស្នាមជ្រីវជ្រួញនិងគ្មានមុនទៀតនោះទេ ในจำไอ้ทีกำจุกไอ้เวริเลียดดาการแต่ทอมเตอร์ทอมเตอร์นู่ไอ้ซ้อมประหยัดตำแหน่งตำนองตามระยะตูนสับเล็กในเลือกกระจกตุรุตูนี้เพียมเตอร์ใส่หมกซอร์ลงขมิ้นสนามจุ้นขมิ้นมุนกาเปียสบายปีกับดาวไงบำบัดรอดปัญหาติดอ้อได้เมียนในเลือกใส่หมกบ้านอย่างเมียนประสิทธิภาพ เจริโจ้เนจจำเนียนทาเรซ่าสัมพอเจริโจ้ผลิตภัณฑ์นมโจรมอกปีประเทศอิสราเอลปัดปัดมวยร้อยเพริย ลูกไม่ก็อาจติงตามไปอยากคิดห้าตุ่มปอนบอยยิ่งชม www.itmallcambodia.com บานพ้องได้ itmall ยุลจัดลูกเนี่ยจิงกี้